យនៅមានបទចម្រៀងទៀតបាទលោកស្រីជាទីគោរពនិងជាទីមេត្រីសម្រាប់កម្មវិធីរបស់ផលិតកម្មរៃមាសគឺតែងតែនាំមកនៅបទចម្រៀងពីរោះពីរោះជូនដល់លោកលោកស្រីដែលកំពុងតាមដានទេសនានៅទីនេះក៏ដូចជាកំពុងចាប់បានទេសនាតាមរយៈ DVD របស់ផលិតកម្មរៃមាសបាទទីផ្សេងគឺនៅឯនីសមុទ្របាត់បានដឹងពីបទចម្រៀងពីរោះពីរោះតែតារាចម្រៀងយើងគឺច្រើនដួងបាត់ចូលខ្លួនមកបកស្រាយបន្តមកទៀតលោកឈឿនឯដាក់ចាំជួបបាត់ទេបាទចាគឺគាត់ឡើងមកបកស្រាយនៅបាត់ភ្លៀងធ្លាក់ចុងឆ្នាំភ្លៀងធ្លាក់ចុងឆ្នាំចាយ៉ាងម៉េចទៅមកភ្លៀងធ្លាក់ចុងឆ្នាំនោះចាគឺចង្វាក់ប្រឡងផងបាទចង្វាក់ប្រឡងលោកណារីនចេះរាំចង្វាក់ប្រឡងទេបាទចេះចេះទាំងអស់ខ្ញុំដូច្នេះសូមរីករាយសម្រាប់ជាមួយនឹងបទចម្រៀងនេះដោយតតៃកាសូមសូមអរគុណបាទអរគុណសូមជួយបាទ